មនុស្សយើងគួរពិចារណាផ្លូវនៃជីវិតរបស់ខ្លួនឯងថាតើអាត្មាអញដើរនៅលើផ្លូវដូចម្តេចជីវិតគឺជាការដើរផ្លូវផ្លូវរលាក់មិនប្រកាសថាអាក្រក់ព្រោះជាផ្លូវត្រូវដល់ទឹកដៅសុខសាន្តតែក៏មានដែរផ្លូវដែលរលាក់ហើយមានគ្រោះថ្នាក់ជាផ្លូវដែលមានភ័យឯចំណែកផ្លូវធំទូលាយស្អាតក៏ដូចគ្នាវាស្រេចតែទឹះដៅទៅណាបុគ្គលដែលប្រះចាកនៅគុណធម៌រមែងមានប្រក្រតីទំលាយខ្លួនឯងហើយជាស្រេចដោយមិនចាំបាច់អ្នកដតីណាទំលាយផ្ដួលរលំអ្វីនោះឡើយដូចជាច្រេះកើតពីដែកណារមែងស៊ីនៅដែកនោះរហូតពុកផុយអស់អញ្ចឹងឯងកិលេសអាស្រ័យចិត្តនៃបុគ្គលណារមែងដុតចិត្តបុគ្គលនោះដោយភ្លើងអាស្រ័យអស់ណាក៏រមែងដុតកំទេចនៅអស់នោះយ៉ាងនោះដែរក្នុងសមរភូមិបើមិនបាញ់សម្លាប់សត្រូវទេសត្រូវនឹងបាញ់សម្លាប់យើងយ៉ាងណាក្នុងសមរភូមិនៃជីវិតនេះបើមិនសម្លាប់សត្រូវគឺកិលេសទេកិលេសនឹងសម្លាប់យើងពលគឺសម្លាប់សេចក្តីសុខចម្រើនគ្រប់យ៉ាងសម្លាប់ទាំងជីវិតព្រមទាំងរារាំងផ្លូវនៃសុគតិទៀតផងត្រូវសិក្សាសច្ចៈដែលកំពុងប្រកាសដោយមិនចាំបាច់អាឡ័យអ្វីអ្វីដែលកន្លងទៅហើយនោះទេត្រូវចាំថាយើងមិនអាចបានអ្វីអ្វីសុទ្ធតែត្រូវចិត្តជានិច្ចនោះឡើយបើយើងចេះតែស្វែងរកនៅការពេញចិត្តការទោះចិត្តនឹងតាមយើងជានិច្ចឧបាយមានតែម្យ៉ាងគត់គឺសិក្សាសច្ចៈដែលបានមកដល់ជីវិតគ្រប់ពេលគ្រប់វេលារហូតទាល់តែមានសេចក្តីសុខជាមួយនឹងការពិតគ្រប់យ៉ាង